ទៅ ជួយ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  ទៅទៅនិយាយដើមដេកល្អ ស្រួលបងប្អូនហ្នឹងហើយអឺពួកចាស់ទឹកចាស់ដីថែសារទីនេះគុំតែកាន់កូនចៅឡើយកូនចៅគ្រាន់តែមកផ្ដិតយករូបភាពប្លែកប្លែកជូនពុកម៉ែបងប្អូនទស្សនាទេបានមកពីបៀនបកគលណាម្នាក់ឡើយអឺតកែយំអូ ហើយយើង តកែយំ អូទីបងមិញ ទូដូចស្រួលណាស់កន្លែងហ្នឹងដូចអ្នកភូមិគេនិយាយមែនបងអើយតែមើលទៅអត់ឃើញមានអីទេមែនទេ បងដល់មកទៀត អីយ៉ាបកទៅវិញតោះបងមកដើរទៅនៅខាងនោះវិញអត់កើតទេព្រោះនេះមានទទួលទឹកនេះអបគុណនេះបាទគ្រប់ជាសួរជួបជាមួយខ្ញុំបាទហើយនឹងបងប្រុសក្នុងរាត្រីរន្ធត់ទៀតហើយបងប្អូនហើយក្នុងរាត្រីនេះគឺជារាត្រីថ្មីហើយខ្ញុំនឹងមកបង្ហាញនៅប្រឌិតរូបភាពក៏ដូចជាអ្វីប្លែកប្លែកជូនពុកម៉ែបងប្អូនទស្សនាអញ្ចឹងណាហើយនៅកន្លែងនេះស្ងាត់មែនទេបងប្អូនតែសំណាងបានខែភ្លឺយោបងប្អូនអឺ តែប្រយ័ត្នសិន ដឹងអត់ដឹងប្រហែលរួចទេបងប្អូនខ្ញុំអត់ដឹងដែរខាងគេថាខែភ្លឺមែនទេនេះតែមុខច្រើនបងប្អូនហ្នឹងហើយបងប្អូនទីតាំងមួយកន្លែងនេះគឺអត់អាចប្រាប់បានទេថាទីតាំងនេះជាកន្លែងស្ថិតនៅចំចំណុចណាមួយតែអ្នកភូមិបានប្រាប់ថាកន្លែងហ្នឹងគឺជាកន្លែងព្រៃដែលសម្បូរពពួកអមនុស្សកាចសាហាវលងបន្លាចជារឿយរឿយហើយខ្ញុំក៏បានដឹងបានឮតាមអ្នកភូមិអញ្ចឹងក៏មកចង់ដឹងចង់ផ្លិតរូបភាពឲ្យពុកម៉ែបងប្អូនទស្សនាអញ្ចឹងហើយបងប្អូនចូលមើលវីដេអូហ្នឹងហើយក៏ជួយ like ជួយ share ជួយ comment ពីល្អៗផងបងប្អូនហើយសម្រាប់ពុកម៉ែបងប្អូនដែលមិនចូលចិត្តមិនពេញចិត្តនៅវីដេអូ clip របស់ពួកខ្ញុំក៏អាចអូសរំលងបានហើយហ្នឹងហើយបងប្អូនមិនកាមេរ៉ាមែនលើកដៃមកខ្ញុំចង់ភ័យដែរអូចង់លុះព្រលឹងដែរបងប្អូនចង់ស្លន់ណាហើយកាមេរ៉ាមែនញោមកមាននិយាយអីមួយម៉ាត់ តបងក កុំទាន់ចង់និយាយថា មុខខំណា មុខខំអីអូមុខខំអត់នេះយើងឥឡូវនិយាយទៅយើងដើរបដើនិយាយបដើអញ្ចឹងហើយសម្រាប់បងប្អូនដែលមិនពេញចិត្តវីដេអូមួយ clip នេះក៏អាចអូសរំលងបានតែសម្រាប់អ្នកដែលចូលចិត្តមើលចូលចិត្តជឿនិងអបិយជំនឿក៏អាចចូលមើលហើយចូលមើលហើយក៏ជួយ like ជួយ share ជួយ comment នៅពាក្យល្អៗបងប្អូនអូភ្លេចបើកភ្លើងនេះបងប្អូនដើមឈើមួយដើមនេះខ្ពស់មែនទែនអឺបងប្អូនជឿអត់ពីណាតែងតែមានដើមឈើខ្ពស់ៗគឺដើមឆែបតែឆា OK បងប្អូនដោយសារនៅកន្លែងនេះគឺចិត្តផ្លូវបងប្អូនចឹងហើយគឺឮសំឡេងសារ៉ែនឡានសារ៉ែនកាផ្លេអូអោះស្ងប់ស្ងាត់ល្អណាស់ណា ជួយសំដប់ OK បងប្អូនឈុំមើលម៉ូតូដោយសារម៉ូតូទុកឆ្ងាយពីខ្លួនពេកខ្ញុំចូលមកជ្រៅតិចដែរបងប្អូនអូយឃើញអីអត់ត្រឹងមានលឺអីអត់លឺណាស់ ហើយ ចង់ណា ដល់មានដេកដេកល្អ លេខល្អ ទៅ ជួយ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  ទៅទៅនិយាយដើមដេកល្អ ស្រួលបងប្អូនហ្នឹងហើយអឺពួកចាស់ទឹកចាស់ដីថែសារទីនេះគុំកែកាន់កូនចៅឡើយកូនចៅគ្រាន់តែមកផ្ដិតយករូបភាពប្លែកប្លែកជូនពុកម៉ែបងប្អូនទស្សនាទេបានមកពីបៀនបកគលណាម្នាក់ឡើយអឺតកែយំអូ ហើយយើង តកែយំ អូទីបងមិញ ទូដូចស្រួលណាស់កន្លែងហ្នឹងដូចអ្នកភូមិគេនិយាយមែនបងអើយតែមើលទៅអត់ឃើញមានអីទេមែនទេ បងដល់មកទៀត អីយ៉ាបកទៅវិញតោះបងមកដើរទៅនៅខាងនោះវិញអត់កើតទេព្រោះនេះមានទទួលទឹកនេះអបគុណនេះនេះនេះប្រគុណនេះប្រគុណនេះប្រគុណតាទឹកទឹក ហើយបាត់ជើងគេ លេងបាត់ជើងបងប្អូនបន្ទប់ទឹកអីគេ មកមកអីដល់មកវិញមិញ អីគេ ដល់ជើងមិញមក កាមេរ៉ាជួយ ខ្មៅទ្រឹបដល់មិញ ជួយចង់ឃើញអត់ ទៅមកគឺស្គាល់ដល់អើយតែអញបាត់ហើយ មែនហើយ នេះទៅហត់អីមកខ្មៅទ្រឹបសក់នឹងវែងឡាយនោះ មែនទេ ទៅហត់អីនោះ អូយអូយព្រឺសបល់ខ្ញុំកើតទេបងប្អូន ណាណា នោះ ណាណា មុខនោះ សម្រាប់ក្រាចាប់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  នោះមុខនោះ ចាប់ចំ មុខនោះមុខនោះទៅបង ហ៎ ភ្លើង លឿងហី ទៅមុខនោះទៅដប់ធំនោះនោះអូនធំមើលវិញឃើញផ្លែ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  បងប្អូនដោយសារខ្ញុំមកនេះអត់មានភ្លេច YouTube មកប៉ុន្តែភ្លេចយកតិចភ្លើងមកបងប្អូនអញ្ចឹងយើងអាចបានឲ្យ YouTube ថ្វាយគេអញ្ចឹងយើងភ័យជាគេប្រកាន់ហើយបងប្អូនហ្នឹងហើយតោះយើងអូគាត់ចាប់គាត់ព្រៀមមកគាត់ផ្ដិតរូបភាពទេ មានបន្លាយបង ហេកាមេរ៉ាចាប់មកហ្នឹងចាប់ទៅណា កន្លែងហ្នឹងមានបន្លាយ រូបឡាយ អូព្រឺបងអូពេលមកថ្វាយប៉ិនអើយ អូសសសលុយអូឃើញមានអីទេតែមិនឃើញមែនទេ ឃើញមែនបង អូ ខកទៅអីនឹងខ្ញុំអត់ធំអីអូគឺរួមមកហើយ ហ្នឹងហើយបងប្អូនអឺវីដេអូមានតែប៉ុណ្្នឹងឯងហើយសម្រាប់បងប្អូនគឺឃើញមិញហើយជាមានដែរបងប្អូនឃើញមិញរោឃើញមិញ ទៅដើរទៅដើរលឿនទៅហើយមកនៅជុះ ចុះចុះឬសលេងអីអូឆ្កែលូអឺឆ្កែព្រុស គឺមកដើររួច បាទបងប្អូន តែឃើញ ប៉ុណ្្នឹងឯងវីដេអូមានតែប៉ុណ្្នឹងឯងបងប្អូនចាំជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ វាមុតស្វាយបាត់ យ